ហ្នឹងការដែលរួចផុតអំពីកាមធាតុគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសទៅដោយសមាធិណាការរួចផុតអំពីកាមធាតុទ្រង់ប្រកាសទៅដោយរូបវិធានអរូបវិធានណាហ្នឹងការរួចផុតអំពីត្រៃភពគឺភពទាំង3នេះព្រះអង្គទ្រង់ប្រកាសដោយបញ្ញាហ្នឹងគឺជាលម្អរបស់សិលសមាធិបញ្ញានេះគឺជាលម្អរបស់សិលសមាធិបញ្ញាគឺមិនមែនបានទេក្តីថាដែលសិលនឹងឯងនៅក្នុងវិស័យនៃបថុជនអាចការពារអបាយភូមិបានរហូតនោះទេក៏ប៉ុន្តែដោយអំណាចអានិសង្សរបស់សិលណាទៀតមានការប្រព្រឹត្តទៅល្អនៅក្នុងរឿងបដិមោកសង្វរសិលឬក៏ឥន្ទ្រិយសង្វរសិលជាដើមនោះពេញកំចាត់បងនៃសេចក្តីទុក្ខទោសច្រើនប្រការមានទុក្ខទោសក្នុងអបាយភូមិជាដើមព្រះអង្គបានប្រកាសហើយអំពីទោសនៃការប្រព្រឹត្តកន្លងដោយកាយដោយវាចារមែងធ្លាក់នរកឬក៏ប្រែតិរិឆានយ៉ាងណាយ៉ាងណាដូច្នេះក្នុងការដែលព្រះអង្គទ្រង់ប្រកាសពីលំអរបស់សិលនាំឲ្យបានរួចផុតអំពីសេចក្តីទុក្ខក្នុងអបាយភូមិនោះមិននាំឲ្យមានកម្មពីវិរិយដោយប្រការផ្សេងៗនិងមានអានិសង្សរបស់សិលនោះឯងតែមានឧបភិព្រះអង្គទ្រង់បានត្រាស់សម្ដែងថាសីលបរិធេរិតោសមាធិមហបលោហោតិមហានិសង្សោរសមាធិដែលអប់រំទៅដោយសិលរមែងមានផលច្រើនមានអានិសង្សច្រើននេះគឺជារឿងឧបនិស្សយបច្ច័យដែលកាលណាមានសិលក៏រមែងមានសេចក្តីស្ងប់រងាប់ចិត្តនឹងក៏មិនក្តៅក្រហាយហើយក៏ជាឧបការៈនាំឲ្យបានអប់រំចម្រើននៃវិបស្សនាបានសម្រេចនៃអរិយមគ្គប្រកបដោយអង្គ8ប្រការនិងទីបំផុតការកំចាត់បង់នៃសេចក្តីទុក្ខក្នុងកាមភពរូបភពអរូបភពនេះបាននិងការដែលត្រូវបានសម្រេចដោយអំណាចនៃលោកុត្តរសម្បត្តិការដែលបានសម្រេចដោយលោកុត្តរសម្បត្តិយ៉ាងនេះក៏ព្រោះតែអាស្រ័យការអប់រំចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការប៉ុន្តែមានឧបការៈអំពីកុសលទាំងឡាយទាំងពួងនិងសម្ដីសែសមាធិដែលបានសម្ដែងហើយនោះក៏មានឧបការៈដល់ការអប់រំចម្រើននៅអរិយមគ្គប្រកបដោយអង្គ8ប្រការនេះនៅក្នុងលំអនៃកុសលសព្វគ្រប់ប្រការដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងធ្វើឲ្យយើងមានឆន្ទៈទីសេចក្តីពេញចិត្តនៅក្នុងកិច្ចការងារជាកុសលនោះនោះនឹងអញ្ចឹងហើយបានជាយើងនឹងឃើញថាតាមណាបើយើងមិនតាំងយល់ចូលចិត្តចំពោះសេចក្តីល្អនៃកុសលទេនោះអ្នកណាហាមយើងកុំឲ្យធ្វើបាបក៏ហាមមិនបានអ្នកណាមកដឹកនាំប្រាប់ឲ្យយើងធ្វើបុណ្យធ្វើកុសលធ្វើសេចក្តីល្អចម្រើនគុណយ៉ាងនេះយ៉ាងនោះក៏យើងធ្វើទៅមិនកើតធ្វើទៅបន្តិចបន្តួចតាមគេដឹកនាំនឹងទាំងតឹងទាំងលំបាកទាំងចង្អៀតទាំងអល់ទាំងទឹកភ្នែកល្ហាមក្នុងការធ្វើបុណ្យកុសលម្ដងដល់តែពេលបានយល់ចូលចិត្តអញ្ចឹងទៅគឺនេះឧបការៈដោយការយល់ចូលចិត្តហ្នឹងក៏ញ៉ាំងកសលធម៌នៅនោះធ្វើដោយពេញចិត្តធ្វើដោយអាចហ៊ានធ្វើដោយក្លាហានធ្វើដោយការឆ្លាតធ្វើដោយការឆ្លៀសធ្វើដោយរហ័សរវេះរវៃសពគ្រប់ទាំងអស់មិនចាំបាច់ណាមកនិយាយប្របាយប្រវល់ដឹកនាំអ្វីអ្វីឡើយក្នុងបណ្ដាការដែលបានយល់ចូលចិត្តសេចក្តីល្អចំពោះកសលធម៌សពគ្រប់ប្រការនោះគឺកើតមកពីការស្ដាប់ព្រះធម៌នេះឯងហើយណានឹងក្នុងព្រះធម៌នោះមានសម្ដែងច្រើនណាស់ពីបច្ច័យនៃកសលធម៌តាមលំដាប់រហូតទៅដល់វិជ្ជានិងវិមុតនោះគឺខាងដើមនេះគឺការស្ដាប់ព្រះធម៌នឹងឯងទៀត
ประการที่6นะព្រោះประការទី1សម្ដែងពីត្រៃសិក្ខាประการទី2សម្ដែងនឹងទី2មានការសម្ដែងអំពីលំអបាត់ដើមបាត់កណ្ដាលបាត់ចុងประការទី3សម្ដែងពីឧបនិស្ស័យដែលនាំឲ្យបានសម្រេចគុណវិសេសประការទី4សម្ដែងពីវាផ្លូវអមហើយនឹងបញ្ញាព្រឹត្តទៅតាមផ្លូវកណ្ដាលประការទី5វាចាសិក្ដីទុកក្នុងភពមានអបាយភូមិជាដើមประការទី6នោះមានការសម្ដែងអំពីបហានៈគឺការកំចាត់បង់នៅកិលេសការកំចាត់បង់នៅកិលេសណាចឹងណាតតាំងជាបហានៈព្រះអង្គទ្រង់ប្រកាសដោយសិលនៅក្នុងសិលសមាធិបញ្ញាណាចឹងហ្នឹងហើយវិជ្ឈំធនៈបហានៈព្រះអង្គទ្រង់ប្រកាសដោយសមាធិសមុច្ឆេទបហានៈព្រះអង្គទ្រង់ប្រកាសដោយបញ្ញាពេលដែលសមុច្ឆេទបហានៈគឺការកំចាត់បង់នៅកិលេសឲ្យដាច់ចង្រិតចង្គល់ទាំងអស់នោះដោយណៃបញ្ញាក៏យើងជ្រាបហើយអរិយមគ្គប្រកបដោយអង្គ8ប្រការមិនមែនមានតែបញ្ញាទេគឺមានសិលមានសមាធិផងចឹងដូច្នេះចំពោះការកំចាត់បង់នៅកិលេសដោយតតាំងចេបហានៈព្រះអង្គទ្រង់ប្រកាសដោយសិលគឺមានឧបការៈដល់ការចម្រើនអរិយមគ្គប្រកបដោយអង្គ8ប្រការហើយវិក្ខំតនៈបហានៈដែលព្រះអង្គទ្រង់ប្រកាសដោយសមាធិនោះក៏ជាឧបការៈដល់ការចម្រើនអរិយមគ្គប្រកបដោយអង្គ8ប្រការប៉ុន្តែបើសិនជាមិនមានការអប់រំចម្រើនឲ្យបានដល់បញ្ញាទេសមុច្ឆេទបហានៈមិនមានហ្នឹងដល់ទៅសមុច្ឆេទបហានៈមិនមានកិលេសទាំងឡាយរមែងចម្រើនឡើងទោះបីតែមានការបហានៈដោយតច្ចង្គៈដោយវិក្ខំតនៈក៏ដោយក៏រមែងមានការចម្រើនឡើងព្រឹកទៅក្នុងវត្តៈគឺថាយើងអាចមានសិលបរិសុទ្ធប៉ុន្តែមិនមែនសុទ្ធតែមានសមាធិទេតើតែមានហេតុបច្ច័យនៃការអប់រំចម្រើនសមាធិនោះដោយប្រការផ្សេងផ្សេងទៀតជាការមានសិលហើយមានសមាធិហើយមានរូបវិធានអរូបវិធានហើយប៉ុន្តែមិនមែនសុទ្ធតែមានបញ្ញាទេមិនមែនថាឲ្យតែមានសិលសមាធិសុទ្ធតែមានបញ្ញាទេណាទៀតនឹងយើងសិក្សាមកដោយត្រង់ដោយច្បាស់លាស់យើងជ្រាបហើយតបោឧតកៈតបោអីមើលសិតទេដល់ទៅអរូបវិធានប៉ុន្តែមិនមានវិបស្សនាចម្រើនឡើងឡើយទោះបីមានសមាធិដល់កំពូលហើយក៏ដោយហើយបកគលដែលកើតជាព្រំនឹងក៏ច្រើនណាស់សិតទៅជាអ្នកបានសម្រេចឈានពីមុនមកហេតុអីក៏ព្រំនឹងនៅជាបឋមជនឬមានព្រំខ្លះដល់ទៅមិច្ឆាទិដ្ឋិទៀតផងការសម្ដែងបញ្ជាក់ឲ្យឃើញថាមិនមែនឲ្យតែមានសិលសមាធិហើយសិតតែមានវិបស្សនាព្រឹត្តទៅដើម្បីលោកុត្តរៈដើម្បីជាមុច្ឆេទចបហានៈទេគឺត្រូវតែមានការអប់រំចម្រើននៅវិបស្សនានោះគឺមានហេតុបច្ច័យនៃវិបស្សនាគឺការបានស្ដាប់ព្រះធម៌របស់ព្រះដែលមានពុទ្ធិយល់ដល់បរមត្ថសង្ខារហើយនឹងយល់ដល់ការប្រហារនៅកិលេសនោះនោះដោយការចម្រើននៅសកតឋានបានឃើញបរមត្ថធម៌នោះពុំមែនជាសត្វបកលហើយក៏រមែងកំចាត់បង់នៅកិលេសនឹងការបានស្ដាប់យល់ចូលចិត្តយ៉ាងនេះទើបអាចមានឱកាសចម្រើនដើម្បីនឹងសមុច្ឆេទបហានៈទៅបានអើកាលណាបើមានសមុច្ឆេទបហានៈដោយអំណាចបញ្ញាហើយក៏មិនចាំបាច់យើងគិតថាក្រៃលោអត់ទៅអត់សមាធិឡើយតែកាលណាមានសមុច្ឆេទបហានៈហើយមានតែមានសមាធិផងទេមានតែមានសមាធិផងអញ្ចឹងប៉ុន្តែយើងគួរយល់ថាបើអញ្ចឹងយើងចម្រើនទៅវិបស្សនាណាពីព្រោះថាកាលណាបើបញ្ញាកើតឡើងហើយសមុច្ឆេទបហានៈមានតែមានសមាធិហើយមិនចាំបាច់យើងគិតខ្វល់ខ្វាយចម្រើនទៅសមាធិធ្វើអីទៀតយើងគួរយល់ថាអញ្ចឹងទេ
មិនគួរទេហ្នឹងយើងមិនត្រូវយល់ឃើញក្នុងកតាណាដើម្បីបដិសេធនៃកុសលធម៌ឡើយហ្នឹងសេចក្តីនេះដោយបានពន្យល់ពីខាងដើមមកច្រើនហើយណាទៀតហ្នឹងព្រោះសេចក្តីល្អគឺជាធម៌ដែលគួរដល់ការចម្រើនព្រះអង្គទ្រង់ប្រកាសជាអវតារតាបិមកហ្នឹងកុសលធម៌ប្រសੰបទាគឺដល់ព្រមដោយការចម្រើននៃកុសលធម៌គ្រប់យ៉ាងទាំងអស់ហ្នឹងសពបាបសអករណគឺគ្រប់បាបទាំងអស់មិនគួរដល់ការធ្វើឡើយហ្នឹងយើងត្រូវគោរពនៅព្រះពុទ្ធរិទ្ធាទោះជាយើងស្ដាប់ពីបុគ្គលនេះស្ដាប់ពីបុគ្គលណាគ្រូបាអាចារ្យច្រើនក៏ដោយប៉ុន្តែគ្រាន់តែជាជំនួយសម្រាប់គំនិតយើងគិតពិចារណាប៉ុន្តែលក្ខគោលសំខាន់គឺប្រធោព្រះវិន័យប្រត្រៃដីដកដើម្បីទៀងទាត់ចឹងដូច្នេះគឺថាគ្រប់កុសលធម៌ទាំងអស់គឺជាឧបការៈដល់ការចម្រើននៃអរិយមគ្គប្រកបដោយអង្គ8ប្រការដើម្បីនឹងសមុច្ឆេទនៃកិលេសបើមិនយ៉ាងនេះទេនោះមិនមែនអរិយមគ្គនឹងឯងត្រូវអាស្រ័យពេលវេលាដ៏យូរនោះឡើយពេលវេលាដ៏យូរនឹងមិនមែនយូរប្រព្រឹត្តទៅដោយអត់មានកុសលធម៌ទេណាយូរនឹងគឺយូរដោយកុសលធម៌វាគ្រាន់តែថាកុសលធម៌នឹងចម្រើនហើយប៉ុន្តែវាមិនតាន់គ្រប់វាមិនតាន់គ្រប់ល្មមនឹងញ៉ាំងនៅផលណាដែលសម្រាប់ជាលោកតរៈកុសលនោះដូច្នេះយើងត្រូវឃើញគ្រប់កុសលធម៌ទាំងអស់ដែលជាឧបនិស្សយបច្ច័យនៃបុគ្គលដែលចម្រើនប្រព្រឹត្តទៅដើម្បីវិវត្តដាក់នោះគឺដើម្បីបាននៅអរិយមគ្គប្រកបព្រះអង្គ8ប្រការនឹងដូចជារឿងសិលដែលមានការចម្រើនក្នុងភាពជាតិរាវាសិល5សិល8នោះមិនមែនយើងទៅទាស់អីថាមិនចាំបាច់តលតែបួសឯណានឹងចាំបាច់តលតែបួសទៅអាចបានសម្រេចជាព្រះអរិយបុគ្គលបានអ្នកបានផលទេហើយយើងដំណោះតោះនឹងរឿងសិលដែលប្រព្រឹត្តទៅក្នុងភាពជាវិថុសាមណេរយើងមិនដំណោះយើងមិនតោះអីទេប៉ុន្តែថាបើយើងមិនតោះមិនដំណោះមកទៅយើងមិនបួសទៅថាហេតុបច្ច័យសម្រាប់ឲ្យបព្វជិឧបសម្បទានឹងអត់មានហ្នឹងមាននៅក្នុងភាពជាបាសកបាសិការសាសិល5សិល8អីដូចថ្ងៃនឹងអញ្ចឹងទៅប៉ុន្តែសិល5សិល8នេះដែលអប់រំសន្សំចម្រើននឹងឯងមិនមែនទឹកតែសិល5សិល8ក្នុងពេលនេះទេពីមុននឹងក៏មានអញ្ចឹងមកដែរហើយក៏ធ្លាប់អាចចម្រៃបួសជាភិក្ខុភិក្ខុនៃសាមណេរឬក៏តបោះឬក៏អប់រំចម្រើនទៅដោយសីលបារមីដោយប្រការណាណាជាឧបនិស្សយបច្ច័យស្គមជាមួយនឹងសិលក្នុងជាតិនេះហើយដល់តែពេលគ្រប់គ្រាន់ក៏បានសម្រេចអរិយមគ្គប្រកបដោយអង្គ8ទាំងដែលនៅក្នុងភាពជាបាសកបាសិកាហ្នឹងប៉ុន្តែថាឲ្យយើងទៅតោះអីនឹងសិលរបស់បព្វជិតនោះក៏ទេដែរមានតែការជ្រះថ្លាគោរពបូជានៅគុណនោះនោះអញ្ចឹងអាហ្នឹងគឺជាការយល់ត្រឹមត្រូវឲ្យតម្លៃកុសលធម៌គ្រប់គ្រាគ្រប់ពេលវេលាទាំងអស់មិនមានពេលណាដើម្បីទៅតោះទៅបរិសេធគ្រប់ពីក្តីល្អឡើយហើយក៏ជ្រះថ្លាអនុមោទនាកុសលធម៌ណាដែលយើងមិនបានអប់រំចម្រើនព្រោះវាអត់បច្ច័យនៃកុសលនោះណាប៉ុន្តែបើអ្នកដែលទេមានការចម្រើនឡើងបានព្រោះហេតុបច្ច័យនៃកុសលនោះមានយើងជ្រះថ្លាយើងអនុមោទនាយើងបានកុសលផ្នែកជ្រះថ្លាអនុមោទនាផងដែរក្នុងរឿងបហានៈនេះជ្រាបហើយទេណាហ្នឹងដោយតាក់ទាំងជាបហានៈទ្រង់ប្រកាសដោយសិលវិក្ខំបញ្ញបហានៈប្រកាសដោយសមាធិសមុច្ឆេទជាបហានៈប្រកាសដោយបញ្ញាហ្នឹងហើយនៅក្នុងប្រការទី6នោះហើយប្រការទី7គឺការកំចាត់បង់នៅសត្រូវដែលជាបដិបៈបៈនោះគឺវិតកមៈកិលេសហ្នឹងទ្រង់ប្រកាសទៅដោយសិលហ្នឹងបរិយុទ្ធានកិលេសទ្រង់ប្រកាសដោយសមាធិអនុស័យកិលេសទ្រង់ប្រកាសដោយបញ្ញាវិតកមៈកិលេសណា
វោស្រអេតស្អេកោចិន្តោមោណាវិបច្ចមៈប្រែមកថាការប្រព្រឹត្តកន្លងណាតែដែលនាំឲ្យប្រព្រឹត្តកន្លងណាឬថាប្រព្រឹត្តល្មើសដោយកាយវាចាកិលេសនោះឯងឈ្មោះថាវិបច្ចមៈកិលេសណាហើយកំចាត់បង់នៅកិលេសនោះឯងដែលជាសត្រូវនឹងដែលជាបដិបកដល់សិលគឺព្រះអង្គទ្រង់ប្រកាសដោយសិលសិលល្អទេអាចកម្ចាត់សត្រូវបានទេណានឹងអញ្ចឹងសត្រូវខាងក្រៅឲ្យយើងប្រើកម្លាំងកាយកម្លាំងអាវុធចាប់គ្រប់ប្រការប៉ុន្តែសត្រូវខាងក្នុងសន្តានរបស់យើងគ្រប់គ្នានេះដែលជាគូសត្រូវដែលជាបដិបកនឹងត្រូវកម្ចាត់បងដោយអីដោយសិលនឹងអញ្ចឹងសិលល្អទេណាហើយយើងរងទុកក្នុងវដ្តសង្សារជាពិសេសគឺអបាយភូមិនឹងដោយសារអីដោយសារវិបច្ចមៈកិលេសនេះហើយអបាយភូមិនឹងនៅវិបច្ចមៈកិលេសដែលជាសត្រូវនាំឲ្យយើងធ្លាក់អបាយភូមិនេះអានឹងគឺសិលអាវុធគឺសិលណាទៀតនឹងសត្រូវក្នុងមនុស្សសលោកយើងនេះសម្លាប់យើងលួចត្រាប់យើងជាបាទនៅបទធិយាយើងអីនឹងយ៉ាងណាប៉ុន្តែមិនអាចដើម្បីមានសមត្ថភាពឲ្យយើងទៅកាន់នរកបានទេប៉ុន្តែវិបច្ចមៈកិលេសដែលជាសត្រូវនេះអាចច្រានទម្លាក់យើងឲ្យទៅកាន់អបាយភូមិបានអានឹងយើងត្រូវឃើញសត្រូវហ្នឹងរឿយរឿយណាទៀតនឹងយើងឃើញសត្រូវហ្នឹងនៅជាមួយយើងរាល់ថ្ងៃដែរទេដែលប្រព្រឹត្តកន្លងដោយកាយវាចាហ្នឹងនៅជាមួយយើងរាល់ខែរាល់ថ្ងៃទេឬក៏ថាវានៅមានការដេកចំណំយ៉ាងណាអានឹងយើងត្រូវពិចារណាណាពីព្រោះថាវាជាសត្រូវដែលមិនអាចភ្លេចបានទេពីព្រោះវាអាចដើម្បីឲ្យយើងស្លាប់ព្រឹបទៅកាន់អបាយភូមិតែម្ដងតែព្រះអង្គទ្រង់ប្រកាសនៅធัวដែលសម្រាប់កម្ចាត់នៅសត្រូវនោះឬអាវុធដែលសំខាន់ទីសិលបរិយុទ្ធានកិលេសយថានកិលេសប្រែមកថាកិលេសរូបរំរឹតសន្តានចិត្តរូបរំបរិជំវិញសន្តានចិត្តនឹងឯងវាមានទីតាំងនៃកិលេសដែលស្រោបវាហ៊ុំព័ទ្ធនឹងដែលស្រោបវាហ៊ុំព័ទ្ធទៅជុំចិត្តដូចថានគរដែលខ្មាំងសត្រូវឡោមព័ទ្ធជុំចិត្តនោះណាយ៉ាងណាមិញសន្តានចិត្តត្រូវនិវរណៈធัวណាព័ទ្ធប៉ុននឹងហើយមានការរួបរមជុំចិត្តអស់ទៅហើយថ្ងៃមិនថ្ងៃបើមិនតាមិឆន្ទៈទេជាបាទៈនឹងគង់ឲ្យស្រឡាញ់ស្រឡាញ់ល្អកល្អើមានរឿងអីដែលត្រូវតបខំនៅទៅងោងក់រួចទៅតែទៅជារឿងអកុសលផ្សេងផ្សេងទៅហើយនិមិត្តៈឧទ្ធចៈកុក្កចៈវិជិត្រឆានឹងនេះឈ្មោះថាបរិយថានកិលេសយថានកិលេសនេះឯងដែលជាឫសគល់នាំឲ្យមានវិបច្ចមៈកិលេសដែលជាកិលេសនាំឲ្យប្រព្រឹត្តល្មើសដោយកាយនិងវាចាហ្នឹងដែលអាចស្គមស្គងគ្រប់គ្រាគ្រប់ពេលវេលាដោយវិបច្ចមៈកិលេសក៏ពិតមែនប៉ុន្តែនៅពេលណាដែលមិនបានប្រព្រឹត្តស្គមស្គងដោយវិបច្ចមៈកិលេសទេជាអ្នកមានសិលល្អអញ្ចឹងហើយហ្នឹងជាអ្នកមានសិលអញ្ចឹងហើយនេះកិលេសដែលនៅមាននោះឯងវាអាចដើម្បីជាបច្ច័យតាមកាលតាមសម័យញ៉ាំងវិបច្ចមៈកិលេសឲ្យកើតឡើងទ្រុសិលនឹងប្រព្រឹត្តទុច្ចរិតដោយកាយវាចានឹងដោយអំណាចបរិយថានកិលេសព្រះអង្គទ្រង់ប្រកាសដោយសមាធិឃើញលម្អទេឃើញលម្អនៃសមាធិទេ
យើងមិនចាំបាច់ទៅបដិសេធអីសមាធិទៀតហើយបើសិនជាមានបច្ច័យញ៉ាំងរូបវិធានរូបវិធានឲ្យកើតឡើងនោះវាប្រសើរណាស់ទៅហើយមានរឿងអីយើងទៅបដិសេធហ្នឹងបើសិនជាមានឧបនិស័យមានបច្ច័យឲ្យបានមិនបាច់ចាំដល់ទៅអរូបវិធាននេះត្រឹមតែបឋមវិធាននោះអាហ្នឹងដោយសារថាយើងវាអត់ទាន់បានសម្រេចយើងមិនដឹងសភាពផ្សេងនឹងសេចក្តីល្អក្នុងបឋមវិធាននឹងយ៉ាងណាណាណានឹងដែលវារំងាប់នៅសេចក្តីក្តៅក្រហាយដោយតាមឆន្ទៈភាពបត្យអកុសលវិតកៈសត្វគ្រប់ប្រការនៅយ៉ាងសក់ផ្សេងដែលមិនដឹងជាណាយកមកនិយាយប្រាប់ឲ្យយើងដឹងបានណាអាហ្នឹងដោយសារយើងវាមិនបានដឹងម្ល៉េះមានពេលខ្លះក៏យើងមិនចូលចិត្តជាមួយនឹងពាក្យដែលថាបឋមវិធានអីនឹងចឹងទេប៉ុន្តែគុណធម៌អស់ហ្នឹងមានតែគុណតែណាណាំដែលសម្រេចឡើងហើយស្ងប់រងាប់នៃការមិនឆន្ទៈយើងមានអីដើម្បីនឹងថាមិនល្អទៅទៀតស្ងប់រងាប់ជាបាតៈហើយយើងសប្បាយដែលក្តៅក្រហាយមិនដោយការមិនឆន្ទៈហើយក្តៅក្រហាយដែលជាបាតៈហើយថៃនិមិត្តៈអុទ្ធេចៈកុគ្គចៈវិជិកិច្ឆាមិនដោយនិវរណៈធម៌ហើយមិនត្រឹមតែមានទោសត្រឹមបរិយត្តិឋាននៃកិលេសប៉ុណ្្នឹងទេរឿងវិតកមៈកិលេសទាំងអស់ព្រោះបរិយត្តិឋាននៃកិលេសនេះឯងជាបច្ច័យនឹងដូច្នេះគឺបរិយត្តិឋាននៃកិលេសនេះឯងគឺវានាំឲ្យទ្រុះសិលនោះផងដោយអំណាចឧបនិស្សយបច្ច័យនៃវិតកមៈកិលេសវានាំឲ្យក្តៅក្រហាយមិនស្ងប់រាល់ថ្ងៃនេះនឹងប៉ុន្តែដែលយើងមានម្ល៉េះបានទទួលនៅសក្តិខ្សែននៅក្នុងធានសមាបត្តិនោះយើងក៏មិនទៅឃើញទោសអំពីបរិយត្តិឋាននៃកិលេសនេះប្រមាណដែរពីព្រោះវាថ្នាក់រាល់ថ្ងៃនោះហើយវានៅជាមួយរាល់ថ្ងៃអញ្ចឹងទៅហើយវាមិនដែរបានដឹងអ្វីដែលជាដែលខ្សែនជាងនឹងទៀតនោះដូចជានៅក្នុងចិត្តភ័យ62ភ័យមួយនោះប្រកាសកាមគុណថានិព្វាននឹងមកពីមិនដែលបានទទួលស្គាល់នៃសេចក្តីខ្សែក្នុងបឋមឈានហើយស្រាប់តែបុគ្គលមួយនោះបានសម្រេចដល់បឋមឈានមកបដិសេធអ្នកប្រកាសកាមគុណថានិព្វាននឹងថាខុសទេបឋមឈាននេះបាននិព្វានហ្នឹងហើយចេះតែប្រកាសបដិសេធតគ្នាទៅចំពោះអ្នកដែលបានសម្រេចឈានខ្ពស់តទៅនោះហើយនឹងមកអំពីសភាពខ្សែផ្សានទៅជាព្រោះរងាប់នៅកិលេសជាគ្រឿងក្តៅពិតមែនតែការអប់រំចម្រើនចិត្តប្រឋានអាចមានការមិឆន្ទៈជាបាទៈឬអកុសលទាំងឡាយផ្សេងៗជាអារម្មណ៍ដើម្បីឲ្យឃើញថាមិនមែនជាសត្វបកលទូលខ្លួនព្រឹទ្ធទៅដើម្បីចិត្តប្រឋានបានពិតប្រកបយ៉ាងនេះមែនណាទៀតប៉ុន្តែយ៉ាងនឹងក៏ដោយតែក៏យើងមិនគួរអីដើម្បីទៅបដិសេធកុសលធម៌ទាំងឡាយទាំងពួងឬក៏ដំណោះឬក៏តោះក្នុងកុសលធម៌ឡើយនឹងបើសិនជាយើងអាចដើម្បីមានឱកាសរងាប់នៅបរិយត្តិឋាននៃកិលេសបានដែលព្រះអង្គទ្រង់ប្រកាសដោយសមាធិនោះយើងក៏អប់រំចម្រើនបានពីព្រោះវាមានបច្ច័យណាណឹងនេះក៏ធ្វើឲ្យសិលរបស់យើងមាំតំក្រៃលែងល្អទៅដែរតំណាទៀតណឹងដោយសារអីដោយសារវាស្ងប់រងាប់នៅបរិយត្តិឋាននៃកិលេសសិលរពើក្រពើងដូចជាកង្គលនៅក្នុងកំនួយចម្បើងណាមិនដឹងថាត្រូវកំបុតក្បាលពេលណាដោយក្បាលណាមិនដឹងត្រូវដាច់ត្រូវកបតពេលណាមកពីអីមកពីរឿងកាមិឆន្ទៈហ្នឹងប្រព្រឹត្តប្រព្រឹត្តរាល់ថ្ងៃកាមិឆន្ទៈពេញចិត្តក្នុងរូបចម្លែងសិនរស់ផតផតតៈពេញចិត្តនឹងកាមគុណបរោះស្ត្រីសពគ្រប់ទាំងអស់ម្ល៉េះហើយដែលមានការចម្រើនពេលណាប្រហែលខ្វេះទៅបន្តិចប្រព្រឹត្តខុសដោយចាយវិចារទ្រុះសិលបាត់ដោយសារកាមិឆន្ទៈនឹងជាបាត់តៈហ្នឹងក៏អញ្ចឹងដោយអំណាចការខឹងក្រោតកើតឡើង
បើមិនបានទៅធ្វើអីស្គមស្គងដល់កាយក៏ដល់ជាសំដីប្រទៅហ្នឹងរុសវិជាទៅគោះបោះបោកអីចឹងទៅហ្នឹងគឺរឿងបរិយត្តានិកិលេសនេះមកវាងាយនៅក្នុងការទ្រុះសិលណាប៉ុន្តែចាំណាបើស្ងប់ប្រងប់បរិយត្តានិកិលេសនឹងបានបើមិនដល់ទៅអបនាសមាធិទេត្រឹមតែជាការស្ងប់ប្រងប់ដោយការចម្រើននៅកសលធម៌ទាំងឡាយផ្សេងៗជាឧបចារសមាធិឬក្រោមនឹងអីមកឲ្យតែឧស្សាហ៍មានការនឹករលឹកដល់គុណប្រពុតគុណប្រធូលគុណប្រសង់នឹករលឹកដល់សេចក្តីល្អដែលត្រូវបំពេញជ្រះថ្លានឹងបន្តរឿយៗអញ្ចឹងទៅហេរិនឹងអតបៈនឹងវាមានកម្លាំងខ្លាំងក្នុងការទុកទល់សិលនឹងឯងឲ្យបានមាំតំព្រោះហេរិនឹងអតបៈនឹងជាអាសនៈរបស់សិលជាកអីសិលជាបង្អែកសិលជាគ្រឿងសំត្រួតទំនុកបម្រុងនៃសិលរឿងនឹងអតតៈនឹងរមែងមានការចម្រើនច្រើនទៅច្រើនទៅដោយអំណាចនៃសេចក្តីល្អដែលព្រឹត្តទៅក្នុងការពិចារណាគុណប្រពុតទធោប្រសង់ឬក៏ជ្រះថ្លានៅក្នុងសេចក្តីល្អទាំងឡាយទាំងពួងនោះនឹងឃើញលំអរបស់សិលសមាធិណាទៀតនឹងហើយចំពោះការដែលលះនៅអនុស្ស័យណាការដែលកំចាត់បងនៅអនុស្ស័យអនុស័យហ្នឹងគឺថាជាកិលេសដ៏ល្អិតសំដីបានរូបសមាបត្តិអរូបសមាបត្តិហើយក៏ដោយក៏មិនអាចកំចាត់បងឡើយនៅអនុស័យនោះប៉ុន្តែព្រះអង្គទ្រង់ប្រកាសលះនៅសត្រូវគឺអនុស័យនេះដោយបញ្ញាបញ្ញាទៀតហើយឃើញទេហើយបញ្ញាដែលលះនៅអនុស័យបានគឺតើតែបញ្ញានៅក្នុងអរិយមគ្គដែលជាលោកុត្តរៈហ្នឹងដូច្នេះកាលណាបើអរិយមគ្គជាលោកុត្តរៈចម្រើនឡើងហើយបានសម្រេចហើយក៏មានសិលសមាធិក្នុងនោះដែរនឹងសិលសមាធិនៅក្នុងលោកុត្តរៈនឹងចឹងមិនមែនជាសិលសមាធិដែលមានការប្រព្រឹត្តទៅនៅក្នុងតតាំងជាបហានៈនៅក្នុងវិក្ខំពលៈបហានៈទេណាសិលសមាធិនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការគឺប្រព្រឹត្តទៅដោយសមុច្ឆេទជាបហានៈជាកិច្ចដោយបញ្ញាចឹងដែរនឹងមិនមែនជាសិលដែលប្រព្រឹត្តទៅដើម្បីក្រំតែកំចាត់នៅវិសិកមៈកិលេសប៉ុណ្ណឹងទេហើយមិនមែនក្រំតែជាសមាធិដែលប្រព្រឹត្តទៅដើម្បីកំចាត់នៅបរិយត្តានៃកិលេសប៉ុណ្ណឹងទេសិលសមាធិជាមួយគ្នានឹងបញ្ញាដែលជាលោកុត្តរៈនោះរមែងកំចាត់បងនៅកិលេសជាសមុច្ឆេទគ្រប់អង្គនៃអរិយមគ្គមិនថាអង្គនៃអរិយមគ្គនឹងជាសិលមិនថាអង្គអរិយមគ្គនឹងជាសមាធិឬអង្គនៃអរិយមគ្គនឹងគឺបញ្ញាទេគឺសុទ្ធតែជាសមុច្ឆេទនៃកិលេសទាំងអស់នឹងនៅក្នុងគណៈនៃអរិយមគ្គជាលោកុត្តរៈនោះគឺមានតែសមុច្ឆេទតបហានៈដែលជាការលះបង់នៅអនុស័យក្នុងគណៈនោះដូច្នេះសិលសមាធិបញ្ញាដែលបានសម្ដែងមកនោះដែលសិលនឹងឯងលះនៅកិលេសដោយតតាំងជាបហានៈអានឹងប្រតិយក្នុងលោកិយៈណាសមាធិលះបង់កិលេសដោយវិក្ខំពលៈបហានៈអានឹងជាលោកិយៈណាតែចូលមកដល់សិលសមាធិក្នុងលោកុត្តរៈគឺសមុច្ឆេទជាបហានៈទាំងអស់ហ្នឹងហើយនៅក្នុងរឿងការលះបង់នៅស្ត្រីជាបដិបៈហ្នឹងក៏អញ្ចឹងដែរដែលកំចាត់បង់នៅវិតកមៈកិលេសដែលនាំឲ្យប្រព្រឹត្តចំណងដោយកាយវិជាហ្នឹងអានឹងក្នុងលោកិយៈជាប្រកដីហើយកំចាត់បង់នៅបរិយត្តានៃកិលេសក៏ជាសមាធិដែលជាលោកិយៈតែដល់ទៅសិលសមាធិទាំងឯងជាលោកុត្តរៈប្រតិយក្នុងការលះនៅអនុស័យហ្នឹងតាមណាបើកំចាត់នៅអនុស័យហើយកិលេសនោះនោះក៏រមែងមិនបានកើតឡើងក្នុងសន្តានទៀតឡើយបកាទី7ដែល
សិលសមាធិបញ្ញាព្រះអង្គទ្រង់ប្រកាសព្រះធម្មនុភាកទ្រង់សម្ដែងដើម្បីកម្ចាត់បងនៃសត្រូវដែលជាបដិបត្តិមានវិតិកមៈជាដែលជាដើមការទី8ណាគឺព្រះអង្គទ្រង់ប្រកាសសិលសមាធិបញ្ញាដោយដំណើរការកម្ចាត់បងនៃកិលេសជាគ្រឿងសៅហ្មងហ្នឹងណាសង្ឃកិលេសណាសង្ឃកិលេសណាឬក៏ថាសង្ឃកិលេថាចំពោះកិលេសដែលជាគ្រឿងសៅហ្មងនេះចាប់បងនៃទុច្ចរិតណាបើកាយទុច្ចរិតវាចិត្តទុច្ចរិតនៅទុច្ចរិតអកុសលកម្មអបតដល់ជាដើមហ្នឹងព្រះអង្គទ្រង់ប្រកាសដោយសិលព្រោះកម្ចាត់បងនៃសង្ឃកិលេសដែលជាទុច្ចរិតសង្ឃកិលេសគ្រឿងសៅហ្មងដោយណាយតណ្ហាព្រះអង្គទ្រង់ប្រកាសដោយសមាធិណាចំណែកសង្ឃកិលេសគឺទិដ្ឋិបានដល់ដូចថាទិដ្ឋិទាំងឡាយទាំងពួងព្រះអង្គទ្រង់ប្រកាសដោយបញ្ញាណាក៏ប៉ុន្តែនៅក្នុងការដែលព្រះអង្គទ្រង់ប្រកាសបញ្ញាក្នុងការកម្ចាត់បងនៃសង្ឃកិលេសគឺទិដ្ឋិទាំងពីរនេះគឺជាការកម្ចាត់បងដោយអំណាចនៃអរិយមគ្គជាលោកតរៈកម្ចាត់បងនៃមិច្ឆាទិដ្ឋិដោយសមុច្ឆេទយបហនៈណាឯចំណែករឿងការកម្ចាត់បងនៃទុច្ចរិតដោយសិលការកម្ចាត់បងនៃតណ្ហាដោយសមាធិដែលជាលោកយៈមិនមែនជារឿងសមុច្ឆេទយបហនៈទេក៏ប៉ុន្តែនៅក្នុងការដែលត្រូវកម្ចាត់បងនៃមិច្ឆាទិដ្ឋិដោយបញ្ញាដែលជាលោកតរៈនេះនៅក្នុងនោះក៏មានសិលមានសមាធិហើយដែលជាអង្គនៃអរិយមគ្គកម្ចាត់បងនៃកិលេសដែលជាគ្រឿងសៅហ្មងសំគាតាមអរិយមគ្គនោះសត្តាបត្តមៈឬក៏សក្កទាគេនិមៈជាដើមចឹងទៅហ្នឹងដូច្នេះបានជាមាននៅក្នុងសិលខ្លះដូចជាសតិសោតក្នុងសង្ឃយតនិកាយនោះមានទេវតាមកពោលសរសើរពីការលះបង់តាមរិយតិតមហាណាហ្នឹងឲ្យទញិតទញាតដូចជាការលត់ភ្លើងឫសិលើក្បាលឬក៏ដកព្រួយនឹងទៅនោះប៉ុន្តែព្រះអង្គទ្រង់ជ្រាបថាទេវតានេះឯងសរសើរវត្តដាក់ហ្នឹងព្រោះក្នុងការដែលប្រកាសអំពីការលះបង់នៃការមរិយៈរបស់ទេវតានោះគឺក្រំតែជាការរំងាប់ដោយអំណាចនៅធានាចិត្តតែប៉ុណ្ណោះទេណាអានិរភាព្រះអង្គទ្រង់ប្រកាសបញ្ញាកាត់ផ្ដាច់នៅវត្តដាក់តែព្រះអង្គទ្រង់សម្ដែងធម៌ដែលត្រូវលះនេះត្រឹមតែសកាយៈចិត្តតែប៉ុណ្ណោះដែលត្រូវលះដោយបញ្ញាដូចជាបញ្ញាលត់ភ្លើងលើខុសពីលើក្បាលឬក៏មានការបញ្ញាដកលំពេងគឺសកាយៈចិត្តហ្នឹងដោយអំណាចនៃសតតាបត្តមៈដោយការចម្រើននៃអរិយមគ្គដូច្នេះគឺនៅក្នុងសេចក្តីនេះកណាគុណម្ចាស់មានសិលមានសមាធិជាលោកយៈហើយប៉ុន្តែក៏ត្រូវតែស្ដាប់ព្រះធម៌ឲ្យយល់ជាចិត្តក្នុងព្រះសាសនានេះដើម្បីចម្រើននៃសតានវិបស្សនាដើម្បីធ្វើឲ្យសិលសមាធិនិងបញ្ញានោះឯងបានជាលោកតរៈក្នុងឋានៈដែលលះនៅទីលះកាត់ផ្ដាច់នៃសេចក្តីទុក្ខក្នុងវដ្តសង្សារនិងបកាទី8បកាទី9ព្រះអង្គទ្រង់ប្រាសម្ដែងធៀបដែលជាព្រះអរិយបុគ្គលដែលជាសត្វតាបណ្ឌបុគ្គលនិងសក្កទាទានិបុគ្គលទ្រង់ប្រកាសដោយហេតុគឺសិលទាំងណាហើយព្រះអង្គទ្រង់បានសម្ដែងព្រះអនាគាមិបុគ្គលទ្រង់សម្ដែងប្រកាសដោយហេតុគឺសមាធិហើយព្រះអង្គទ្រង់សម្ដែងនៅព្រះអរហន្តគឺដោយហេតុគឺបញ្ញា
នៅក្នុងសេចក្តីនេះព្រះអង្គទ្រង់បានប្រាសសម្ដែងនៅក្នុងបុគ្គលបញ្ញត្តិពួក3ព្រះសត្តាបណ្ឌបុគ្គលនិងព្រះសក្កតាគេមីបុគ្គលគឺជាបុគ្គលបរិបូរដោយសិលតែមិនទាន់បរិបូរដោយសមាធិនិងបញ្ញាទេគ្រាន់តែល្មមប្រមាណតែប៉ុណ្ណោះតែព្រះអនាគាមីបុគ្គលបរិបូរដោយសិលបរិបូរដោយសមាធិតែគ្រាន់តែល្មមប្រមាណក្នុងបញ្ញាតែចំណែកព្រះអរហន្តបរិបូរដោយសិលបរិបូរដោយសមាធិបរិបូរដោយបញ្ញាប៉ុន្តែក្នុងសេចក្តីនេះព្រះធម៌បានសម្ដែងថាសិលនឹងជាហេតុដែលនាំឲ្យបានសម្រេចជាព្រះសោតតានិងព្រះសក្កទាគាមកពីអីមកពីព្រះសោតតាបណ្ឌបុគ្គលនិងព្រះសក្កទាគាមីបុគ្គលដែលបរិបូរដោយសិលនោះក៏ព្រោះតែមានការអប់រំចម្រើននៅសីលគុណដែលជាឧបការៈនាំឲ្យបានសម្រេចសោតាបត្តមៈនិងសក្កទាគេវិមៈនឹងធម្មតាបុគ្គលដែលបរិបូរទៅដោយអ្វីមួយនោះគឺវាត្រូវមានការសន្សំនៅអ្វីនោះឯងហ្នឹងដូចជាអ្នកមានទ្រព្យសម្បត្តិច្រើនទៅជាសេដ្ឋីប្រវត្តិរឿងរ៉ាវអីកើតមកពីការខំប្រឹងប្រែងធ្វើការងារសន្សំទុកដាក់ទ្រព្យសម្បត្តិតិចតិចរហូតដល់ច្រើនយ៉ាងណាមិញសោតាបណ្ឌបុគ្គលនិងសក្កទាគេមីបុគ្គលដែលឈ្មោះថាបរិបូរដោយសិលក៏ព្រោះតែមានឧបនិស្ស័យមានអធិស្ស្រ័យឆ្លប់សន្សំនៅកសលស្ម័គ្រសិលពីខាងដើមនឹងឯងរឿយរឿយច្រើនទៀតជាអណែកមកតែឈ្មោះថាជាបុគ្គលបរិបូរដោយសិលហ្នឹងហើយព្រះអនាគាមីបុគ្គលបរិបូរដោយសមាធិព្រះអរហន្តបរិបូរទៅដោយបញ្ញាគឺទាំងសិលទាំងសមាធិទាំងបញ្ញាណាទេណានឹងគឺរឿងលម្អរបស់សិលសមាធិបញ្ញានឹងឯងដែលនាំឲ្យបានសម្រេចទៅជាព្រះអរិយបុគ្គលសកាទី10ណាចំពោះគុណដែលប្រព្រឹត្តទៅដោយអតោសៈព្រះអង្គទ្រង់ប្រកាសដោយសិលពីព្រោះសិលនេះមានខន្តីជាប្រធានណាទេដែលនាំឲ្យសិលនឹងមាំតំនឹងហើយប្រព្រឹត្តទៅជាអតោសៈប្រខន្តីអង្គធម៌គឺអតោសៈនឹងព្រះអង្គទ្រង់ប្រកាសដោយសិលអលោភៈព្រះអង្គទ្រង់ប្រកាសដោយសមាធិនឹងពីព្រោះសមាធិនឹងមានអលោភៈនឹងជាប្រធាននឹងហើយសមាធិនឹងប្រព្រឹត្តទៅដើម្បីកម្ចាត់បង់សត្រូវគឺលោភៈដែលជាបដិបៈនៅខាងឯចំណែកអមោហៈទ្រង់ប្រកាសអមោហៈដោយគុណគឺបញ្ញាមោទនី